បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទមកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញខ្លះៗអំពីរបៀបនៃការមើលថែប្រទាលកន្ទុយក្រពើនិងការដាំដុះនៅប្រទាលកន្ទុយក្រពើបាទនេះគឺការរៀបចំនៅផើងឲ្យមានរបៀបដូចអ្វីដែលខ្ញុំបានរៀបចំចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះឃើញទេគ្រូសាខ្ញុំគាត់គឺរៀបចំបានល្អហើយអានេះគឺការផ្សាំការផ្សាំហើយវាត្រូវថ្ងៃវាពណ៌អញ្ចឹងអានេះសិតលក្ខណៈផ្សាំបាទវាមានជាជំហានជំហានហើយអានេះគឺការចាប់ផ្ដើមផ្សាំជាលើកដំបូងបាទសួស្តីបងប្អូនទាំងអស់គ្នាបាទឃើញសុខភាពប្រទាលកន្ទុយក្រពើល្អដោយសារការទ្របបាទគឺយើងប្រើសកៃដូងជាមួយនឹងកំផ្លោកជាលក្ខណៈជីកំប៉ុស្តជាមួយនឹងការនៅលាយដីជីកំប៉ុស្តមួយចំនួនបន្ថែមទៀតបាទនេះគឺជាការរៀបចំផើងឲ្យមានសណ្ដាប់ធ្នាប់ពេលដែលយើងរៀបចំផើងឲ្យមានសណ្ដាប់ធ្នាប់ចេះគឺយើងមើលទៅវាសោភ័ណភាពវាល្អបន្ទាប់មកវាជួយយើងនៅការកាត់បន្ថយនៃការដកស្មៅហើយមួយទៀតពេលដែលយើងស្រោចទឹកធ្វើឲ្យវាត្រជាក់បាននេះគឺជាសកម្មភាពដែលគ្រួសាររបស់ខ្ញុំកាត់នៅធាងប្រទាលកន្ទុយក្រពើយកឲ្យម៉ួយ15គីឡូបាទនេះគឺការកាត់ធាងប្រទាលកន្ទុយក្រពើយកឲ្យម៉ួយការកាត់គឺគាត់មើលយ៉ាងច្បាស់លាស់ថាធាងណាដែលអាចកាត់បានធាងណាដែលមិនអាចកាត់បានដោយសារគាត់មានបទពិសោធន៍គ្រប់គ្រាន់ក្នុងការដាំនៅប្រទាលកន្ទុយក្រពើដើម្បីដឹងថាធាងណាមានជែលពេញគ្រប់គ្រាន់ក្នុងការកាត់លក់ឬក៏មិនមានជែលគ្រប់អាយុក្នុងការកាត់លក់나의앞에있는네모습도눈부시기만해세상은따뜻해나의អរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះកុំភ្លេច Subscribe និង Share នៅវីដេអូនេះម្នាក់មួយម្នាក់មួយផងបាទអរគុណ같이한시간들때론힘든적도있어그래도우린늘웃어주고이해했잖아때론오해하고서로미운적도있지만시간은또우린기다려주고지켜줬잖아내게너마치공기와같아아침창문틈으로날비추는햇살과같아시간이